ៀវភៅស្ដីពីជីវប្រវត្តិរបស់សម្ដេចឯកមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសជាណាចក្រកម្ពុជាជាភាសាអង់គ្លេសដែលមានចំណងជើងថា Hun Sen Vien Phis and Cambodia and Southeast Asia ដែលមានន័យជាភាសាខ្មែរថាហ៊ុនសែនសង្គ្រាមនិងសន្តិភាពនៅកម្ពុជានិងអាស៊ីអាគ្នេយ៍ជាស្នាដៃនិពន្ធដោយឯកឧត្តមឆៃសុផលត្រូវបានធ្វើពិធីប្រគល់និងទទួលនាព្រឹកថ្ងៃទី14ខែមករាឆ្នាំ2021ក្រោមអធិបតីភាពឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានតាមការបញ្ជាក់របស់ឯកឧត្តមឆៃសុផលអនុរដ្ឋលេខាធិការក្រសួងព័ត៌មាននិងជាសាស្ត្រាចារ្យផ្នែកសារព័ត៌មានបានរៀបរាប់ថាសៀវភៅនេះបានបង្ហាញព្រឹត្តិការណ៍នៅកម្ពុជាចាប់តាំងពីឆ្នាំ1970មកឆ្នាំ2020ដែលប្រទេសកម្ពុជាឆ្លងកាត់គ្រប់រាជានិកពិសេសគណៈបេដែលមហាអំណាចបច្ចឹមប្រទេសនិងអាស៊ីកំពុងប្រកួតប្រជែងគ្នាទាំងសភាវុឌ្ឍបច្ចេកវិទ្យាសេដ្ឋកិច្ចពាណិជ្ជកម្មមនោគមវិជ្ជានិងភូមិសាស្ត្រនយោបាយជាការពិតប្រជាជនកម្ពុជារួមទាំងបរទេសផងបានស្គាល់សម្ដេចតេជោហ៊ុនសែនជានរណាប៉ុន្តែពួកគាត់ទំនងជាមិនបានដឹងប្រតិកប្រឡាគ្នាជាច្រើនដែលប្រទេសកម្ពុជាបានឆ្លងកាត់កលយុគបង្ហូរឈាមកាប់សម្លាប់គ្នាក្នុងភ្លើងសង្គ្រាមរួមទាំងប្រឡាយពូជសាសន៍ឯងរហូតដល់ប្រទេសមានសន្តិភាពមកដល់ពេលនេះឯកឧត្តមបានបន្តថាបាទទោះជាសិភៅនេះបានលើកយកសម្ដេចតេជោហ៊ុនសែនជាតួអង្គក៏សិភៅបានរៀបរាប់ពីព្រឹត្តិការណ៍នយោបាយយោធានិងសង្គមផ្ទៃក្នុងប្រទេសកម្ពុជារួមទាំងកិច្ចការបរទេសដែលពាក់ព័ន្ធនឹងកម្ពុជាផងដែរឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធបានចាត់ទុកការដែលឯកឧត្តមឆៃសុផលសរសេរចងក្រងឯកសារជាសិភៅនេះឡើងគឺជាផ្នែកមួយធំដ៏ល្អប្រសើរហើយជាស្នាដៃនិពន្ធរបស់ខ្មែរបានសរសេរពីប្រវត្តិសាស្ត្ររបស់ខ្មែរនិងប្រវត្តិរបស់សម្ដេចតេជោហ៊ុនសែនហើយជាមួយនេះក៏មានបរទេសសរសេរបានសរសេរខ្លះខ្លះដែរតែមិនទាន់ចេញនៅឡើយដូច្នេះពិតជាមានសារៈសំខាន់ដែលមានខ្មែរសរសេរមិនបរទេសហើយថ្ងៃក្រោយបរទេសចង់សរសេរពីខ្មែរគេនឹងយកឯកសារពីខ្មែរមិនមែនគេសរសេរប្រវត្តិសាស្ត្ររបស់ខ្មែរទៅសួរប្រទេសនោះទេឆ្លៀតក្នុងឱកាសនោះដែរឯកឧត្តមរដ្ឋមន្ត្រីបានលើកពីប្រវត្តិតស៊ូប្រឹងប្រែងរបស់សម្ដេចតេជោហ៊ុនសែនក្នុងនាមជាអ្នកដឹកនាំប្រទេសតាំងពីនៅគ្រាលំបាកខ្វះខាតគ្រប់បែបយ៉ាងនិងប្រទេសជាតិកំពុងស្ថិតនៅក្នុងសង្គ្រាមខ្មែរនិងខ្មែរគ្នាឯងហើយក្នុងកលតិសៈនោះសម្ដេចបានធ្វើការពិចារណាគ្រប់បែបយ៉ាងដោយមិនចង់បញ្ចប់សង្គ្រាមដោយសង្គ្រាមនោះទេដោយបានដាក់ចេញនូវផែនការចរចាជាមួយពួកខ្មែរក្រហមទោះបីមានការជំទាស់ពីក្នុងជួររដ្ឋាភិបាលខ្លះខ្លះក្តីប៉ុន្តែសម្ដេចបានដាក់ជានយោបាយឈ្នះឈ្នះដើម្បីបញ្ចប់សង្គ្រាមនៅកម្ពុជារហូតទទួលបានជោគជ័យរហូតមកដល់ពេលបច្ចុប្បន្ននេះឯកឧត្តមខៀវកញ្ញរិទ្ធបានលើកឡើងនៅមតិមួយចំនួនដែលថាសម្ដេចហ៊ុនសែនមិនបានរៀនសូត្រជ្រាវជ្រៅរហូតដល់មហាវិទ្យាល័យអ្វីនោះទេប៉ុន្តែនេះជាការកាត់ខុសទាំងស្រុងអ្វីដែលសំខាន់សម្ដេចមានបទពិសោធន៍នឹងការគិតពិចារណាបានល្អវែងឆ្ងាយទៅមុខហើយទទួលបានលទ្ធផលជោគជ័យដូច្នេះប្រទេសកម្ពុជាពិតជាមានសំណាងដែលមានសម្ដេចហ៊ុនសែនបើសិនជាគ្មានមនុស្សម្នាក់នេះទេមិនដឹងប្រទេសកម្ពុជារហូតមកដល់ពេលនេះទៅជាយ៉ាងណានោះទេសៀវភៅ ហ៊ុនសែន The Empress and Cambodia and Southeast Asia បោះពុម្ពចំនួន 10,000 ច្បាប់អស់តម្លៃជាង 70,000 ដុល្លារមានដាក់លក់នៅបណ្ដាគីធំៗក្នុងរាជធានីភ្នំពេញពិសេសនៅអាកាសយានដ្ឋានអន្តរជាតិនិងចៃជួនមន្ត្រីការទូតនិងចៃជួនមន្ត្រីការទូតខ្មែរនិងបរទេសផងដែរសម្រាប់ឱកាសនេះជួនដល់ឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធចំនួន 100 ច្បាប់ដោយក្នុងនោះឯកឧត្តមរដ្ឋមន្ត្រីបានផ្ដល់ទៅគ្រប់អគ្គនាយកដ្ឋានទាំង5ក្នុងមួយអគ្គនាយកដ្ឋាន3ច្បាប់ជូនដល់បណ្ដាមន្ត្រីព័ត៌មាន25ខេត្តក្រុងក្នុងមួយខេត្តមាន2ច្បាប់និងនៅសតដាក់ក្នុងបណ្ដាឡាយក្រសួងព័ត៌មានឯកឧត្តមឆៃសុផនជាអ្នកសារព័ត៌មានជើងចាស់បានសរសេរសៀវភៅជាង10ច្បាប់ហើយដោយមានទាំងភាសាខ្មែរភាសាអង់គ្លេសនិងភាសាចិនសម្រាប់ខ្លឹមសារសំខាន់ៗបន្ថែមទៀតនៃសៀវភៅដែលត្រូវចេញផ្សាយថ្ងៃ14មករានេះត្រូវបានឯកឧត្តមឆៃសុផលមានប្រសាសន៍បញ្ជាក់បន្ថែមថាជារួមដំបូងគឺខ្ញុំចង់សរសេរសៀវភៅជាភាសាអង់គ្លេសដើម្បីឲ្យមិត្តបរទេសបានអានអំពីប្រវត្តិសាស្ត្រឬព្រឹត្តិការណ៍សង្គមនយោបាយសេដ្ឋកិច្ចមួយចំនួនដែលកើតឡើងនៅក្នុងប្រទេសកម្ពុជាហើយដែលក្នុងនោះមានសម្ដេចតេជោគឺជាតួអង្គហើយចង់បង្ហាញជូនពិភពលោកដែរហើយក៏ដូចជាប្រជាជនកម្ពុជាដែលលោកអានភាសាអង់គ្លេសលោកបានដឹងថាសង្គ្រាមនៅកម្ពុជាមិនមែនជាសង្គ្រាមតែនៅកម្ពុជាទេ
សង្គ្រាមកម្ពុជាគឺត្រូវបានលូកលាន់ដោយបរទេសដោយសារតែមនោគមវិជ្ជានិងភូមិសាស្ត្រនយោបាយដូច្នេះការបញ្ចប់សង្គ្រាមនៅកម្ពុជាគឺជាការបញ្ចប់សង្គ្រាមនៅក្នុងតំបន់ក៏ដូចជាសកលលោកដែរចង់ន័យថាមានការស្ងប់នៅក្នុងប្រទេសមហាអំណាចដែរពីព្រោះយើងគឺការប្រទេសយើងកើតសង្គ្រាមនោះគឺនៅក្នុងតំបន់អាស៊ានរបស់យើងគឺមានតែ6ប្រទេសទេហើយមានអ្នកខ្លះក៏គ្រប់គ្រងខាងផ្នែកនេះគឺអាស៊ីអាគ្នេយ៍ចង់ថាមិនមែនជាសមាគមអាស៊ានទេកាលហ្នឹងគឺហៅថាប្រទេសនៅក្នុងតំបន់អាស៊ីអាគ្នេយ៍អញ្ចឹងមានមួយផ្នែកគឺប្រកាន់នៅនេនការប្រចាំប្រទេសហើយមួយផ្នែកទៀតគឺប្រកាន់ខាងកុម្មុយនីសនិយមអញ្ចឹងទៅមានការប្រទាំងប្រយុទ្ធណាតតាំងគ្នាមានការជួយឧបត្ថម្ភទាំងហិរញ្ញវត្ថុទាំងសពីវុធឯពីបរទេសរៀងខ្លួនអញ្ចឹងនេះគឺជាសង្គ្រាមដែលកើតឡើងដោយពួកមហាអំណាចអញ្ចឹងការបញ្ចប់សង្គ្រាមនៅកម្ពុជាក៏ជាការបញ្ចប់សង្គ្រាមនៅក្នុងតំបន់ដែរអញ្ចឹងហើយបានខ្ញុំដាក់ចំណងជើងថាសន្តិភាពសង្គ្រាមសន្តិភាពនៅក្នុងកម្ពុជានិងបណ្ដាអាស៊ីអាគ្នេយ៍